ើយើងត្រូវទទួលទានអាហារយ៉ាងម៉េចកុំឲ្យខ្មាស់គេនឹងឲ្យបានត្រឹមត្រូវនៅភោជនីយដ្ឋានឥឡូវនេះអ្នកគិតពេលចុងក្រោយដែលអ្នកកំងម្ហូបនៅភោជនីយដ្ឋានជាមួយនឹងអារម្មណ៍ភ័យខ្លាចបារម្ភខ្មាស់អៀនថានឹងអាម៉ាមុខព្រោះថាអ្នកអាចនឹងមិនដឹងថារបៀបនៃការទទួលទានអាហារយ៉ាងម៉េចជាពិសេសនោះសម្រាប់មុខម្ហូបមួយចំនួនដែលមិនមែនជាម្ហូបដែលយើងធ្លាប់ជួបប្រទះប្រចាំថ្ងៃដូចជាម្ហូបបរទេសម្ហូបជប៉ុនអ៊ីតាលីមិចស៊ីកូឬក៏ម្ហូបដែលមិនដែរបានជួបពីមុនមកអញ្ចឹងវីដេអូនេះប្រហែលជាអាចណែនាំជួយដោះស្រាយជាមួយនឹងការញ៉ាំម្ហូបឲ្យបានមើលទៅត្រឹមត្រូវថ្លៃថ្នូរអូខេឥឡូវទី1នោះយើងចាប់ផ្ដើមពីការចាក់ទឹកស៊ីអ៊ូយើងពុំគួរចាក់ទឹកស៊ីអ៊ូពេញមួយកូនចានទេជនជាតិជប៉ុនមានអនុសាសន៍ពីការចាក់ទឹកស៊ីអ៊ូតែបន្តិចទៅបានហើយក្នុងកូនចានហើយយើងនឹងចាក់បន្ថែមទៀតនៅពេលដែលយើងត្រូវការវាទី2គឺខ្ញីអ្នកមួយចំនួនចូលចិត្តដាក់ខ្ញីផ្ទាប់លើស៊ូស៊ីមុនពេលបរិភោគប៉ុន្តែខ្ញីត្រាំនេះគឺយើងត្រូវបរិភោគបាយពីគ្នាតែប៉ុណ្ណោះឬមួយក៏នៅចន្លោះនឹងឃ្លាតគ្នានៃការញ៉ាំស៊ូស៊ីនេះគឺវាជួយឲ្យអ្នកមានក្លិនមាត់ស្រស់ស្រាយនិងនាំឲ្យអ្នកដឹងនៅរសជាតិដែលអ្នកទៅតែបានបរិភោគទី3នោះគឺវ៉ាសាប៊ីអ្នកដែលគាត់ចូលចិត្តបរិភោគអាហារដែលមានរសជាតិហឹរគាត់នឹងចូលចិត្តដាក់វ៉ាសាប៊ីច្រើននៅលើស៊ូស៊ីប៉ុន្តែការដាក់វ៉ាសាប៊ីច្រើននៅលើស៊ូស៊ីឬក៏នៅលើមុខម្ហូបនោះនឹងធ្វើឲ្យបាត់បង់រសជាតិឆ្ងាញ់របស់ម្ហូបជប៉ុននេះអ្នកគួរតែដាក់តែបន្តិចបានហើយនៅក្នុងទឹកស៊ីអ៊ូហើយកូរចូលគ្នាឲ្យសមហើយម្យ៉ាងទៀតអ្នកក៏អាចដាក់វ៉ាសាប៊ីតែបន្តិចបានហើយនៅលើស៊ូស៊ីទី4នោះគឺសាស៊ីមីតាមប្រពៃណីនៃជនជាតិជប៉ុនអ្នកគួរប្រើចង្កឹះឬក៏ដៃហើយកុំប្រើសមអញ្ចឹងដើម្បីបរិភោគសាស៊ីមីឲ្យបានត្រឹមត្រូវអ្នកត្រូវចាប់ចំណិតមួយហើយជ្រលក់វានៅក្នុងទឹកស៊ីអ៊ូតែម្ខាងបានហើយកុំជ្រលក់វាឲ្យជោគជាំហើយកុំខំតែបន្តិចត្រូវដាក់ចូលមាត់ទាំងអស់ទី5ស៊ូស៊ីនិយាយម្ដងទៀតការប្រើចង្កឹះចាប់វាហើយជ្រលក់ក្នុងទឹកស៊ីអ៊ូផ្នែកម្ខាងនៃសាច់ត្រីយោងទៅតាមការបរិយាណនៃជនជាតិជប៉ុនការធ្វើបែបនេះគឺអ្នកនឹងទទួលបាននូវរសជាតិដ៏ពិតប្រាកដនៃម្ហូបនេះទី6ស៊ូស៊ីមូការប្រើចង្កឹះចាប់ស៊ូស៊ីមូនេះហើយជ្រលក់តែជ្រុងមួយក្នុងទឹកស៊ីអ៊ូបានហើយកុំដាក់វាក្នុងចានហើយជ្រលក់វាផ្នែកសងខាងទី7ការញ៉ាំប៊ឺហ្គឺមុខម្ហូបដែលអ្នកអាចបរិភោគពេលយប់នៅខាងក្រៅនៅទីសាធារណៈគ្រឿងខាងក្នុងនៃប៊ឺហ្គឺអាចនឹងលៀនចេញក្រៅដែលមើលទៅមិនល្អពេលអ្នកបរិភោគហើយអ្នកអាចនឹងប្រឡាក់ដៃក៏អាចនឹងអ្វីផ្សេងទៀតដែលនៅជុំវិញអញ្ចឹងដើម្បីជៀសវាងនៅស្ថានភាពបែបនេះសាមញ្ញបំផុតអ្នកត្រូវកាត់ប៊ឺហ្គឺជា2អញ្ចឹងពាក់កណ្ដាលបែបនេះវាងាយស្រួលក្នុងការកាន់ញ៉ាំហើយអត់មានជ្រុះចេញមកទេទី8ភីសាភីសាដែលមានខ្នាតធំវាពិបាកក្នុងការញ៉ាំបើយើងមិនបត់វាទេមានវិធីច្រើនដែលយើងអាចធ្វើបានប៉ុន្តែម្យ៉ាងដែលប្រើជាទូទៅគឺការចាប់ភីសាមួយចំណិតបែបនេះហើយរុំវាហើយខំវាជាចំណិតធំនៅក្នុងមាត់តែម្ដងដំបូងនោះគឺការញ៉ាំបូរីតូឲ្យបានត្រឹមត្រូវគឺចាប់ផ្ដើមដំបូងអ្នកត្រូវចងចាំការមិនបានរុំបូរីតូឲ្យបានស្អាតនៃផ្នែកទាំងអស់ទេគឺវាមិនត្រឹមត្រូវនោះទេការរុំបូរីតូគឺដើម្បីការពារកុំឲ្យវាជ្រុះធ្លាក់អ្នកគ្រាន់តែហែកនៅកណ្ដាស់ដែលរុំខាងក្រៅវាចេញពេលដែលអ្នកញ៉ាំប៉ុន្តែអ្នកត្រូវប្រកាសថា
វាគឺបានមូបានល្អហើយហើយដាក់វាទុកឲ្យបានស្អាតដើម្បីកុំឲ្យវាជ្រុះពីវាពីការពេញនៅលើតុនៅពេលដែលអ្នកនៅតែភោជនីយដ្ឋានការញ៉ាំបូរីតូជាមួយនឹងដៃទាំងពីរអញ្ចឹងវាធ្វើឲ្យមានលំនឹងក្នុងការកាន់កុំឲ្យវាជ្រុះពេលដែលអ្នកញ៉ាំហើយអ្នកអាចទុកបូរីតូក្នុងចានហើយចាប់កាន់វានៅពេលដែលអ្នកត្រូវការញ៉ាំដោយសារតែបូរីតូវាធំពេកហើយពិបាកដាក់ចូលក្នុងមាត់អញ្ចឹងយើងត្រូវចាប់ផ្ដើមខំពីផ្នែកខាងក្រៅមកមុនហើយបើសិនជាអ្នកខំវាផ្នែកកណ្ដាលអញ្ចឹងគ្រឿងដែលលាយនៅខាងក្នុងវាអាចជ្រុះចេញមកក្រៅហើយកុំកាន់បូរីតូយូរពេកត្រូវដាក់វាក្នុងចានបើសិនជាអ្នកមិនបរិភោគវាហើយកុំកាន់វាណែនពេកអញ្ចឹងអ្នកអាចធ្វើឲ្យខ្ទេចនៃសម្បកខាងក្រៅដែលគេហៅថាធូលីខាងក្រៅនឹងទី10នោះគឺ cupcake យើងយកទ្រនាប់នៃ cupcake ចេញហើយយើងយកដៃទាំងពីរហើយ cupcake ជា2បើវាពិបាកអ្នកអាចយកកាំបិតមកចិតកាត់ cupcake ជា2ហើយយកផ្នែកខាងលើនឹងកាប់ជាមួយនឹងផ្នែកខាងក្រោមអញ្ចឹងយើងមើលទៅវាដូចជា burger អញ្ចឹងយើងវាញ៉ាំវាបែបនេះដែរមើលទៅស្អាតហើយអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមានជា comment ឬមួយក៏មានជាការរិះគន់ដើម្បីស្ថាបនាអ្វីមួយសូមជួយ comment ខាងក្រោមពួកយើងនឹងអាននៅ comment របស់លោកអ្នកហើយអរគុណនិងសូមគោរពលា